បងបាទមួយគ្រឿងនេះគឺ Mazda CX-8 ឆ្នាំ2020យើងទិញបានមួយថ្ងៃមុនហ្នឹងបងប្អូនឥឡូវយើងរៀបចំរួចរាល់ហើយបងប្អូនអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ប្រភេទឡាន full SUV បងប្អូនបាទអឺដែលមានលក្ខណៈថា premium ខាងក្នុងហើយខាងក្រៅចេញមកគឺស្អាតបងប្អូនអាចមកមើល Mazda CX-8 នេះបានតម្លៃ20000ជាងទេបងប្អូនបាទប្រភេទឡានខ្លាញ់គោបងប្អូនស្រុកខ្មែរណាបាទហើយឡាននេះបងប្អូនបាទភិនភាគធានាជូនអត់មានបុកមានប៉ះអីទេបាទទឹកថ្នាំយើងមានបាញ់កាងតិចតួចបងប្អូនបាទហើយនឹងជួសថ្នាំតិចតួចបងប្អូនបាទដោយសារវាមានឆ្កូតអុចអុចចឹងបងប្អូនបាទហ្នឹងហើយចឹងសម្រាប់បងបងដែលស្រឡាញ់បាទអាចមកមើលមួយគ្រឿងនេះបានបាទឡានស្អាតបងប្អូនបាទហើយអីវ៉ាន់នេះគឺយើងកាត់ពីម្ចាស់ដើមមកផ្ទាល់ហើយសម្រាប់ទំហំស៊ីឡាំងគេតា 2500 cc បាទម៉ាស៊ីន4ហើយអញ្ចឹងយើងប្រើជាលក្ខណៈគ្រួសារអីគឺអន្សំចៃបងបងស៊ីសាំងតិចបាទចឹងបងប្អូនមកមើលផ្នែកខាងក្នុងទាំងអស់គ្នាគឺរូបរាងគេចេញមកគឺ full SUV ពេញតែម្ដងបងបងសបកកង់វិញគឺនៅថ្មីបងបងបាទ Yokohama 4គ្រាប់តែម្ដងអញ្ចឹងបងបងប្រើបានរាប់ឆ្នាំបាទហើយយ៉ាន់គឺយើងបាទផ្លាស់ប្ដូរពណ៌មកពណ៌ខ្មៅដើម្បីឲ្យវាបាទមានភាពលិចបងប្អូនបាទអញ្ចឹងយើងមកមើលបាទផ្នែកក្នុងគ្នាអានេះគឺគេមាន smart key សងខាងតកុងបងបងសម្រាប់កញ្ចក់គឺមាន blind spot ដែរអញ្ចឹងណាហើយ sensor យើងមានមុខក្រោយបងបងហើយលក្ខណៈពិសេសនៅខាងក្នុងនេះ speaker គឺគេប្រើប្រភេទ Bose បាទហើយខាងក្នុងគឺនៅថ្មីបងបងបាទនៅសនំស៊ីនទាំងអស់តែម្ដងបងបងមើលតាំងពីដៃទ្វារបាទហើយស្បែកពូកខាងក្នុងអីគឺនៅស្អាតបងប្អូនមាន memory seat នៅខាងតកុងកៅអី auto បងប្អូនហើយសម្រាប់ប្រព័ន្ធ speaker គេហើយគេប្រើ Bose បាទហើយមាន Bluetooth មាន DVD បងប្អូនមានកាមេរ៉ា360អីមកមកអែមតែម្ដងអញ្ចឹងសម្រាប់ផ្នែកខាងក្រោយបងប្អូននេះបាទអីដែលពិសេសគឺ VIP បាទសម្រាប់ CX-8 នេះបងប្អូនមើលមើលកន្លែងនេះគឺគេមានរីដូបងប្អូនបាទនេះរីដូអញ្ចឹងយើងអាចទាញបិទបើកអញ្ចឹងមកបាទទាំងសងខាងបាទផ្នែកខាងក្នុងគឺគេមាន armrest ដាក់កែវទឹកបាទសេរីអីក្តៅបានហើយពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនត្រជាក់ខាងនេះមានដាច់តម្លៃទៀតណាបងបងបាទហើយបងប្អូនមានកៅអីដល់ក្រោយអូនចាប់ទៅក្រោយទៀតមានកៅអីមួយជួរទៀតទៅខាងក្រោយអញ្ចឹងយើងមានសមាជិកច្រើនអីបាទគឺអាចជិះបានមួយអែមតែម្ដងណាបងបងបាទហើយសម្រាប់ផ្នែកខាងក្រោយវិញគឺធំទលាបងប្អូនអត់ចៀតទេណាហើយសបកកង់យ៉ាន់នៅថ្មីបងប្អូនបាទអឺពាក់ព័ន្ធជាមួយនឹងផ្នែកខាងក្រោយជាមួយយើងមើលទាំងអស់គ្នាបាទគូតក្រោយគឺ auto បាទ sensor មានមួយជុំបាទចានេះកៅអីទី3គេបងប្អូនអញ្ចឹងបើយើងអត់ប្រើទេយើងអាចរុញតម្លាក់ទៅគឺយើងដាក់បានបានច្រើនហ្នឹងហើយបើយើងមានគ្នាច្រើនអញ្ចឹងយើងប្រឡោះដាក់បានយើងអាចនៅសល់ប៉ុណ្ណេះបាទហើយសម្រាប់ការបើកបរឡាន Mazda បងប្អូនបាទគឺហាប់ណែន smooth បងប្អូនបាទធានាជូនតែម្ដងបាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អាចមកមើលផ្ទាល់ហើយអាចតេស្តសាកល្បងបានទៀតអញ្ចឹងណាបាទសនំស៊ីនទាំងអស់ហ្មងបងប្អូនបាទទាំងក្នុងទាំងក្រៅស្បែកពូកគឺនៅថ្មីបងប្អូនបាទថ្មីបាន90%ជាងណាបាទហើយសម្រាប់ផ្នែកតកុងបងប្អូនបាទនេះផ្នែកតកុងក៏នៅអែមដែរណាបាទអញ្ចឹងអានេះគឺគេមានកញ្ចក់ក្តាប់ auto unlock បាទហើយ speaker គេចានេះគេមាន sensor មានកាមេរ៉ា360បើកគូតក្រោយអញ្ចឹងមកបងប្អូនបាទហើយអានេះបញ្ជាអីនៅលើចកូតអញ្ចឹងមកបាទអញ្ចឹងមានភាពធំទលាយអញ្ចឹងសម្រាប់បងបងនេះ memory seat គេបងប្អូនបាទអាច set បានចំនួន2កៅអីហើយកៅអី auto បាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ប្រភេទឡាន SUV បាទតម្លៃក្រោម30000បាទ full SUV ពេញណាបងប្អូនអាចតាក់ទងមកមើលមួយគ្រឿងនេះបានហើយសម្រាប់តម្លៃគឺយើងអាចចរចាបានបាទទាំងការបង់រំលោះក៏ដូចជាទិញលុយសុទ្ធបងប្អូនបងប្អូនចាប់អារម្មណ៍មួយណាអាចតាក់ទងមកមើលបានបាទអរគុណ។